ខ្ញុំក៏ដាល់ស្មាក៏មានឈាមមកតំណក់ជាខ្មែរដូចគ្នាដូចតែអស់លោកអញ្ចឹងដែរហើយអស់លោកចេះស្រឡាញ់ស្នេហាជាតិខ្ញុំក៏ដាល់ស្មាក៏រឹងរិតតែចេះស្រឡាញ់ស្នេហាជាតិអញ្ចឹងដែរហ្នឹងហើយបើសិនជាអត់ស្រឡាញ់ស្នេហាជាតិទេម្លេះសប្តាហ៍ថ្ងៃទៅនៅស្រុកគេនោះស្រួលសឹងអីមានតែបាក់អីហ្នឹងហើយប៉ុន្តែដោយសារតែពាក្យថាស្រឡាញ់ជាតិមាតុភូមិដូចតែអស់លោកអញ្ចឹងណាទោះតែមិនក៏អត់ទៅណាទៅតែលេងមួយផ្លែតមួយផ្លែតទៅមើលមួយផ្លែតមួយផ្លែតបើតែនៅមិនទៅទេហ្នឹងហើយប៉ុន្តែយើងនាំគ្នាថាស្រឡាញ់ជាតិយើងណាប៉ុន្តែនាំគ្នាបិទតែរត់ទៅនៅក្រៅប្រទេសអស់ទៅមែនតែនទៅនាំគ្នាទៅនៅអាមេរិកខ្លះទៅនៅឯណាខ្លះហើយគេមិនឲ្យសញ្ជាតិហើយខំប្រឹងអើយអុចធុបពួងសួងផងហោខ្សែហោបដ ாய் ផងឲ្យធ្វើម៉េចវាបានសញ្ជាតិគេហើយស្រែកថាស្នេហាជាតិណែដូចមិនតំណងទេហើយតែរកសញ្ជាតិគេហ្នឹងដាក់ជើងព្រួលទេតាអត់តែមានអីអាងប្រុចរដ្ឋបាលទុកឲ្យជាតិលិចអាម៉េចលងអាម៉េចស្រែកតែឯងអញចាំតែសែកតែស្រួលស្ងអីអញ្ចឹងអត់ស្កើទេគាត់ថាស្នេហាជាតិតែធ្វើម៉េចនៅជាមួយជាតិរួបរួមលំបាកឥឡូវបើជាតិស្រួលបានមកនៅជាមួយអ្នកណាក៏ចេះនៅដែរដូចយើងថាអញ្ចឹងណាស្រឡាញ់ប្រពន្ធចង់ដឹងប្រពន្ធស្មោះត្រង់ឲ្យមើលពេលគ្រាក្រឲ្យចង់ដឹងប្តីល្អឲ្យមើលពេលគ្រាមានបើប្តីមានអត់មានស្រីអាហ្នឹងប្តីល្អហើយហើយបើប្រពន្ធក្រអត់មានរត់ចោលប្តីអាហ្នឹងពុនល្អហើយយ៉ាងណាមិញស្នេហាជាតិដូចគ្នាដែរបើចង់ដឹងស្នេហាជាតិមែនតោះតើនៅជាមួយជាតិពេលដែលជាតិកំពុងតែលំបាកជាជាងរត់ចោលជាតិពេលដែលជាតិលំបាកតោះតើស្រួលបានត្រឡប់មកវិញដដែលដដែលនោះហើយអាហ្នឹងស្រឡាញ់តែមាត់ទេណាស្រឡាញ់តែមាត់ទេបើស្នេហាជាតិមែនចាំបាច់យកសញ្ជាតិ2សញ្ជាតិ3ទៅអីនៅតែជាតិខ្លួនឯងមួយទៅខ្មែរយើងមានតែថោកទាបឯណាទោះហើយណាក៏មានប្រវត្តិធ្លាប់កសាងមហាណាចក្រអង្គរដែរអដែងចឹងហើយខ្ញុំក៏ណាស់ស្មារតីអត់មានទេស្លាប់ក៏នៅក្នុងខ្មែរហ្នឹងទៅរស់ក៏នៅក្នុងខ្មែរទៅគេគាត់ទៅទៅបើទៅរៀនក៏ទៅរៀនទៅដល់រៀនចប់សាប់គ្រប់ហើយមកវិញមកអីជាជាងយើងទៅនៅអង្គគេទៅនៅសងំសុកអង្គគេហ្នឹងហើយយើងចេះទៅចោតចេះចោតចោអត់ស្រួលទេសូមក្រថ្វាយគុំពុះជុំ៣នៃព្រះត្រៃរតដល់ស្ដីគោរពក្រាបនមស្ការថ្វាយគុំពុះព្រះបិតាសង្ឃខេតស្ទឹងត្រែងជាទីគោរពនមស្ការថ្វាយគុំពុះព្រះរាជាគណៈព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដែលមានប្រវត្តិមានក្នុងលាកាសនេះព្រះសេចក្តីរាប់អានពុះលោកអ្នកមានអាយុនិងបានពរពុះអាយដំលោកទៀងមហាបជាពុទ្ធបរិស័ទយុវជនយុវតីយុវសិស្សគ្រូអ្នកគ្រូទូទាំងខេត្តស្ទឹងត្រែងដោយសេចក្តីរាប់អានដ៏ជ្រាលជ្រៅក្នុងដំណើរធម្មយាត្រាថ្ងៃទី4របស់ខ្ញុំមានអាត្មាភាពបានធ្វើដំណើរចាប់តាំងពីខេត្តកំពង់ឆ្នាំងឆ្លងកាត់ខេត្តកំពង់ស្ពឺបន្តិចខេត្ត
ដាលបន្តិចខេត្តកំពង់ចាមហើយចូលមកកាន់ខេត្តត្បូងឃ្មុំក្នុងទិសដៅមួយគឺបើនៅផ្លូវវាថាជាអ្នកដឹកនាំឲ្យមានការធ្វើដំណើរទៅទស្សនកិច្ចកថាបានឬក៏ទៅសិក្សាស្វែងយល់អំពីព្រំដែនរវាងប្រទេសកម្ពុជាវៀតណាមឡាវដោយសារតែមាននៅភាពចម្រូងចម្រាសខ្លះក្នុងបណ្ដាញយុវជននិងយុវជនក្នុងស្រុកក្រៅស្រុកឬក៏មានការប្រទាំងប្រទេសវិវាទគ្នារវាងពាក្យសម្ដីខ្លះដែលកើតឡើងពីការមិនប្រកបប្រជាឬក៏ការឡើងពីសម្ដីដែលជាប្រជាពិធុតអាចធ្វើឲ្យខ្មែរធ្លាក់ទៅក្នុងការចាញ់បោកនៅអបាយកលដែលវាមិនមែនជាការពិតដែលសង្គមយើងកំពុងតែជួបក៏ថាបានខ្មែរយើងមិនថានៅក្រៅស្រុកឬក៏នៅក្នុងស្រុកទេមួយចំនួនខ្ញុំកណាថ្មាជឿជាក់ថាមានភាពយល់ច្រឡំពីបញ្ហាព្រំដែនក៏ដូចជាបញ្ហាជនដន្តោប្រវេសមានការសង្ស័យចំពោះអធិបតេយ្យភាពខ្លួនឯងជាដែរដែលការសង្ស័យខ្លះមិនមែនស្ថិតក្នុងក្របខ័ណ្ឌស្នេហាជាតិតែម្យ៉ាងទេប៉ុន្តែលាយច្របល់ដោយការខឹងស្អប់ពេញចិត្តឬមិនពេញចិត្តក្នុងសំណាក់និន្នាការនយោបាយអីផ្សេងៗរហូតជំរុញឲ្យឈានទៅដល់ការនិយាយមិនស្ដាប់គ្នាចឹងហើយព្រោះខ្វះតែការពិសោធន៍ឬក៏រឿងដែលនឹងកើតឡើងជាឧទាហរណ៍ខ្ញុំក៏ណាស់ថាជឿថាខ្មែរយើងមិនថាយុវជនឬក៏បងប្អូនជនរួមជាតិមួយចំនួនទេមានការភ័ន្តច្រឡំថាព្រំដែនជាតំបន់ហាមឃាត់ជាតំបន់ដែលមិនអនុញ្ញាតឬក៏មិនត្រូវបានឲ្យទៅមើលទៅពិនិត្យទៅសិក្សាអីជាដើមព្រោះថាមិនធ្លាប់មានអ្នកទៅក្រៅតែពីមន្ត្រីដែលពាក់ព័ន្ធឬក៏មន្ត្រីជំនាញដល់តែមិនធ្លាប់មានអ្នកដែលទៅក៏ចាប់ដើមមានពាក្យចចាមអារាមផ្សេងផ្សេងពីការបាត់បង់អធិបតេយ្យបរណភាពទឹកដីពីការហាមប្រាមឬមិនអនុញ្ញាតឲ្យមានការរស់នៅក្បែរបន្ទាត់ព្រំដែនអីថ្ងៃនេះជាថ្ងៃទី4នៃដំណើរ
ធម្មយាត្រារបស់ខ្ញុំកណ្ដាលអាត្មាភាពបានចាប់ផ្ដើមតាំងពីចំណុចដើមតយើងត្រង់គោល X16 បន្ទកោះថ្មនីខេត្តត្បូងឃ្មុំឆ្លងមកកាត់តាមព្រែកជ្រាវនីខេត្តកិច្ចេះកាត់មកដល់តំបន់លំផខេនីខេត្តមណ្ឌលគិរីហើយធ្វើដំណើរទៅឈ្មោះទៅកាន់តំបន់ច្រកតំបន់ព្រំដែនភ្នំណាំលៀខេត្តមណ្ឌលគិរីទិសដៅឈ្មោះទៅកាន់ខេត្តរតនគិរីឆ្លងកាត់តំបន់ស្រុកកោះញែកស្រុកពេជ្រដាបង្ហោះមកកាន់ខេត្តរតនគិរីត្រង់ច្រកព្រំដែនកម្ពុជាវៀតណាមអូយ៉ាដាវហើយទិសដៅត្រូវទៅដល់កតុយនេះនៃខេត្តរតនគិរីទៀតប៉ុន្តែផ្លូវខេត្តនេះទៅអត់ដល់អញ្ចឹងកាលដែលមកពិនិត្យនេះមិនមែនយើងទាំងអស់គ្នាជាអ្នកជំនាញកិច្ចការងារព្រំដែនអីដើម្បីមើលបកគោលថាវាបាត់ឬវានៅអីទេប៉ុន្តែវិធីសាស្ត្រក្នុងការដែលយើងមើលមិនចាំបាច់ប្រើជំនាញនោះមានច្រើនណាស់យុវជនក្នុងប្រទេសឬក៏ក្រៅប្រទេសឥឡូវចេះសឹងអីហ្នឹងយើងចង់ផ្ទៀងថាបង្គោលព្រំដែនហ្នឹងវាស្ថិតនៅក្នុងអធិបតេយ្យភាពរបស់យើងឬមិនស្ថិតនៅយើងបើកមើលផ្កាយរណបមកហើយយើងឈរត្រង់ចំណុចបង្គោលហ្នឹងទៅវាបង្ហាញឲ្យឃើញថាតើបង្គោលហ្នឹងវាស្ថិតនៅត្រង់បន្ទាត់ព្រំដែនឬក៏វារំកិលខុសអំពីបន្ទាត់ខ្សែព្រំដែនដែលយើងបានសន្មតយកនឹងវិធីសាស្ត្រពិសោធន៍ផ្សេងទៀតច្រើនហើយប្រជាពលរដ្ឋយើងក៏មានភាពយល់ច្រឡំថាគោលព្រំដែនអីដូចព្រំដីអញ្ចឹងតូចតូចព្រំដែនហើយព្រំដីគេតែមួយនឹងឯងក្រាន់តាធ្វើរវាងប្រទេសនិងប្រទេសហើយព្រំដីធ្វើរវាងពលរដ្ឋនិងពលរដ្ឋហើយបរទេសក៏នៅភាគអឺរ៉ុបអីព្រំដែនបកគោលខ្លះតូចជាងខ្មែរទៀតអត់ប្រទេសខ្លះតូចជាងខ្មែរទៀតអត់ធំទេដោយរវាងកាណាដាជាមួយសហរដ្ឋអាមេរិកអីបកគោលសឹងថាដើរបុកអត់ស្គាល់ថានឹងបកគោលព្រំដែនផងតើតាពិនិត្យមើលទៅហ្នឹងណាគោលព្រំដែនប៉ុន្តែ
លក្ខណៈសម្បត្តិពិសេសរបស់បង្គោលព្រំដែននោះវាមិនមែននៅលើបង្គោលនោះទេវានៅលើឈីបដែលបង្កប់ចូលក្នុងបង្គោលនោះហើយឈីបនោះវាបញ្ជាក់អំពីឯកសារច្បាស់លាស់របស់អធិបតេយ្យភាពរវាងប្រទេសមួយនិងប្រទេសមួយបើយុវជនខ្មែរដែលប្រកាសខ្លួនថាជាអ្នកស្នេហាជាតិអំពីទឹកដីនៃខេត្តស្ទឹងត្រែងនេះទៅខ្ញុំមកកណ្ដាលអាភិបសូមអំពាវនាវឲ្យយើងទាំងអស់គ្នាចុះទៅសិក្សាតាមបណ្ដោយបន្ទាត់ព្រំដែនឲ្យបានកាន់តែច្រើនប៉ុន្តែសុំកុំចុះទៅទាំងទទឹងទទែងបើចង់ចុះទៅសិក្សាស្រាវជ្រាវសិក្សាស្វែងយល់អីជាដើមគប្បីសុំការសម្របសម្រួលពីអាជ្ញាធរមានមន្ត្រីឆ្មាំព្រំដែនជាមុនសិនព្រោះបង្ការក្រែងយើងចូលទៅដីគេដោយទទឹងទឹះព្រោះខ្សែបន្ទាត់ព្រំដែនទឹកវាអាចខណ្ឌទៅយើងមិនងាយនឹងឆ្លងអីប្រទេសផ្ដាស់ទេប៉ុន្តែបើព្រំដែនគោកវិញបង្គោលវាមានច្រើនប្រភេទវាមានបង្គោលបំពេញបន្ថែមបង្គោលលាក់ធំបង្គោលភ្លោះបង្គោលត្រីទ្វាគីបង្គោលទ្វាភាគីជាដើមខ្ញុំក៏ដែរសូមលើកយកតែបង្គោលទ្វាភាគីទេគឺបង្គោលមួយយើងមកខាងគេមកខាងតែម្ដងឆ្លងតែមកចំអាមផុតគឺចូលដីគេឆ្លងតែមកចំអាមផុតគឺចូលដីយើងព្រោះដីវាដូចតែគ្នាមិនមែនមកកណាត់ហ្នឹងដីវៀតណាមសស្គុះដូចវៀតណាមអីហើយមិនមែនមកខ្មែរហ្នឹងសបល់ដូចខ្មែរអីដីបើថាកន្លែងហ្នឹងដីក្រហមឬក្រហមដូចគ្នាដើមឈើត្រាច់ភ្នំដោះដោះដូចតែគ្នាអញ្ចឹងអត់មានអីប្លែកទេអញ្ចឹងយើងពិបាកបែងចែកណារឿងដីប៉ុន្តែនៅលើអ្នកជំនាញនៃគេដឹងកាលណាយើងទៅមានការជួយសម្របសម្រួលទៅវាធ្វើឲ្យពាក្យសម្ដីដែលយើងលើកមកជាទ្រឹស្ដីនិយាយថាកុំខ្វល់ពីអតីតគ្រាន់តែជារឿងកន្លងទេកុំខ្វល់ពីអនាគតគ្រាន់តែជារឿងសម័យសម័យទេប៉ុន្តែបើគ្មានរឿងកន្លងបោកចូលគ្នាជាមួយនឹងរឿងស្រមៅស្រមៃតើបានភាពពិតបច្ចុប្បន្នមកពីណាតែប៉ុណ្្នឹងឯងតែយើងឆ្លោះគ្នាតែរឿងក៏តែប៉ុណ្្នឹងដែរអញ្ចឹងសូមឲ្យលោកទាំងឡាយធ្វើដូចម្ដេចត្រិះរិះពិចារណាផងមុនស្ដាប់មុនជឿហើយអ្នកស្ដាប់នឹងមួយផ្នែកហើយប៉ុន្តែមួយផ្នែកទៀតគឺអ្នកនិយាយគឺតែយើងត្រូវប្រើភាសានិយាយបែបម៉េចកុំឲ្យលឹះដល់តែយើងនិយាយឲ្យលើសវាកើតជារឿងដែរខុសហេខ្ញុំមិននិយាយណាខ្ញុំសរសេរតែវាអត់ខុសគ្នាទេមកតបឲ្យ4ទេទាំងឡាយតែក្តីសោកទាំងឡាយមិនមែននៅលើតែក្តីរត់រកអ្នកដតីឈ្មោះថាយើងបាននៅសេចក្តីសោកទេលោកទាំងឡាយក៏បីចាំទុកណាតែក្តីសោកលើលោកនេះកើតឡើងចេញអំពីខ្លួនឯង
បើលោកទាំងឡាយប្រាថ្នានៅសេចក្តីសោកលោកទាំងឡាយធ្វើរឿងឲ្យសោកសៅទៅលោកទាំងឡាយនឹងបានដល់សេចក្តីសោកហើយប៉ុន្តែបើលោកទាំងឡាយប្រាថ្នានៅសេចក្តីសុខលោកទាំងឡាយក៏បីធ្វើរឿងឲ្យបានដល់សេចក្តីសុខអប់រំកាយវាចានឹងចិត្តទៅកាយលោកសម្រួមល្អវាចាលោកពិរោះវិសាចិត្តលោកមិនរីងងាយព្រមទទួលយករឿងដែលកើតឡើងលោកទាំងឡាយរមែងមិនត្រូវកាហាយក្នុងចិត្តទេលោកទាំងឡាយក៏បីចាំទុកថាផែនដីនេះរមែងមានយុគដល់ថ្ងៃរមែងមានភ្ជុះនិងភ្លៀងក៏រមែងមានរាំងស្ងួតដែរយ៉ាងណាមែនជីវិតមនុស្សក៏ដូចគ្នាអញ្ចឹងដែរឧបមាថាបើមនុស្សឯណាក្នុងលោកដែលកើតមកហើយមិនមានចរិយាបៀតបៀននោះមិនមានជាទីបៀតបៀននោះមិនមាននៅសេចក្តីក្តៅក្រហាយបៀតបៀននោះទោះព្រោះតែក្តីព្រាត់ប្រាសនៃរាសនៅវត្ថុដែលជាទីស្រឡាញ់ពេញចិត្តទុកព្រោះតែប្រាថ្នានៅវត្ថុដែលជាស្រឡាញ់ពេញចិត្តហើយមិនបាននឹងក៏ជាទុកទុកទាំងអស់នោះជួបខ្ញុំកណាខ្ញុំក៏ប្រទះអាដាមលោកទៀលរាជជាគណៈព្រះមន្ត្រីស្រង់គ្រប់ព្រះអង្គក៏ជួបលោកទាំងឡាយក៏ជួបដូចគ្នាដែរប៉ុន្តែហេតុអីក៏គេជួបហើយមើលទៅគេដូចជាមានសេចក្តីសោកព្រោះតែគេចេះព្រមថារឿងនោះចឹងឯងឥឡូវបើយើងបរិភោគគ្រឿងស្រវឹងមក30-40ឆ្នាំហើយពេលដែលគ្រឿងស្រវឹងឲ្យផលគឺវាឈឺថ្លើមឈឺប្រមាថឈឺស្ទួតអីចឹងទៅខ្ញុំគណៈខ្ញុំម្ចាស់សូមពាវនាវដល់បងប្អូនជនរួមជាតិប្រជាពលរដ្ឋទាំងអស់យុវជនក្តីឬក៏ស្ថិតនៅក្នុងវណ្ណៈពណ៌សម្បុរនិន្នាការជាតិសាសន៍ឬក៏វ័យណានោះទេយើងសឹកសឹងតែមានពូជជាខ្មែរអង្គរដូចគ្នាប៉ុន្តែជាអកុសលក្នុងរយៈកាលចុងក្រោយមកនេះដែលប្រទេសជាតិយើងបានជួបនឹងវិបត្តិរ៉ាំរ៉ៃច្រើនសតវត្សច្រើនទសវត្សធ្វើឲ្យខ្មែរយើងធ្លាក់ចុះខ្សោយពីសម័យកាលមួយមកដល់សម័យកាលមួយរហូតមកដល់បច្ចុប្បន្នអាស្រ័យយោងលើការសាមគ្គីគ្នាការប្រងព្រៀងគ្នាការឯកភាពគ្នាទើបប្រទេសយើងនៅសល់បានសេចក្តីរុងរឿងទឹកដីព្រៃភ្នំក្រំថ្មការអភិវឌ្ឍបានមកប៉ុណ្ណេះមិនមែនព្រោះតែហឹង្សាពាក្យសម្ដីមិនមែនព្រោះតែការបន្ទោសសារាយផ្ទាំងគំនិតណាមួយដែលធ្វើឲ្យបែកបាក់គ្នាហើយបានមកសល់នៅកិត្តិនាមប៉ុណ្ណេះនោះទេប៉ុន្តែអ្វីដែលយើងនៅសល់អ្វីដែលយើងបានមកនេះព្រោះសេចក្តីខំប្រឹងប្រែងសាមគ្គីជាតិឯកភាពជាតិលើកនៅសុខសន្តិភាពស្ថិរភាពជាពិសេសនៅសជីវធម៌ក្រមសីលធម៌មកប្រព្រឹត្តដើម្បីជាប្រយោជន៍បម្រើឲ្យផលប្រយោជន៍ជាតិយើងទាំងមូលប្រទេសយើងកំសត់ពេកហើយសាសនាយើងក៏កំសត់ពេកដែរប្រជាពលរដ្ឋយើងឆ្លងកាត់ទុក្ខប្រវេទនីច្រើនពេកព្រោះតែខ្វះការសាមគ្គីគ្នាខ្វះការយកចិត្តទុកដាក់លើមេត្តាទេសខ្លួនឯងជឿតាមតែគេញាក់ជឿតាមតែគេចាក់លើបែកបាក់គ្នាបងលែងស្គាល់អូនកូនលែងស្គាល់ម្ដាយឪពុកលែងស្គាល់កូនព្រោះតែការលោភលន់ពេកការជឿសុខពេកក្នុងមនោគមផ្សេងផ្សេងសូមឲ្យយើងទាំងអស់ចេះញាក់រលឹកចេះសាមគ្គីគ្នាឡើងហើយថែរក្សានៅសម្បត្តិវប្បធម៌ប្រពៃណីទំនៀមទម្លាប់ជំរាបសួរខ្មែរយើងស្ទើរតែបាក់ហើយជួបមុខគ្នាលែងឃើញលើកដៃជំរាបសួរគ្នាហើយច្រើនតែវ័យស្នើទាំងចាស់ទាំងក្មេងលែងដឹងតែហើយយូរទៅបន្តិចទៀតទៅខ្មែរនឹងបាក់សូម្បីតែជំរាបសួរខ្មែរក៏ខ្លាចតែជារបស់គេដែរសូមឲ្យយើងចាក់ដើមពីខ្លួនយើងមួយរួបរួមសាមគ្គីអនុវត្ត
ឲ្យបាននៅអ្វីដែលជាប្រពៃណីទំលៀមទម្លាប់ខ្លួនឯងមួយត្រូវធ្វើជាមរតកមនុស្សរស់មួយខ្លួនឯងមួយត្រូវបង្ហាញអត្តសញ្ញាណតែខ្លួនជាខ្មែរមួយកុំយកខោអាវគេមកពាក់ប្រទេសដទៃចូលមកក្រុងកម្ពុជាធិបតីព្រោះប្រាថ្នាចង់ឃើញវប្បធម៌ប្រពៃណីទំលៀមទម្លាប់ស្នាមញញឹមភាពស្មោះត្រង់របស់ប្រជាពលរដ្ឋកម្ពុជាគេមិនបានចាប់បង្ខំអាគារគោះស្ទឹងស្កៃផ្លូវថ្នល់អីទេព្រោះប្រទេសគេមានហើយទំនើបល្អជាងយើងទៅទៀតតែអ្វីដែលគេចង់ឃើញបំផុតគឺវប្បធម៌របស់ជនជាតិនឹងដែលល្បីល្បាញថាជាប្រទេសចំណាស់ក្នុងចក្រភពជាប្រទេសមានវប្បធម៌អរិយធម៌គង់គួរជ្រៀតជ្រែករហូតដល់កសាងមហាប្រាសាទស្គមស្កាយកើតគឺគេចង់ឃើញចង់យល់ចង់ដឹងអំពីវប្បធម៌ប្រពៃណីទំនៀមទម្លាប់របស់ជាតិសាសន៍នឹងអញ្ចឹងហើយដើម្បីឲ្យប្រទេសយើងមានមុខមាត់លើឆាកអន្តរជាតិសូមផ្ដាំញើតាមវិធានការនេះសូមឲ្យលោកទាំងឡាយជាជាតិលើកបង្ហាញអ្វីទៅដែលជាប្រពៃណីអ្វីទៅដែលជាទំនៀមទម្លាប់ជំនឿសាសនាយើងឲ្យចម្រុះចម្រើនឋិតថេរជាតិកាលតទៅគឺអនុវត្តគោរពតាមបុរាណបុរាណអ្វីត្បិតថាល្ងង់ដែលយើងសត់ថ្ងៃទៀតថាល្ងង់តែយើងសត់ថ្ងៃកំពុកស៊ីគេបុរាណបើគប់តែគប់បរៈបរោះយើងលោកនឹកឃើញលោកមានចក្ខុវិស័យនៃឆ្ងាយបានកសាងនៅប្រាសាទតំកល់ទុកម្លោះមិនដឹងថាប្រជារដ្ឋកម្ពុជាយើងតាមូលបានអ្វីយកទៅជាតំណាងទេបើគប់តែមានវត្ថុជារូបីនៃមនុស្សជាតិប្រាសាទគង់តែមានវប្បធម៌ជាអរូបីនៃមនុស្សជាតិចាប់ពីនេះតើទៅទឹកគ្នាគឺបានបង្ហាញឲ្យឃើញថាខ្មែរយើងមានវប្បធម៌និងប្រពៃណីមែនតែតូនខ្មែរខាងក្រោយច្រើនតែសប្បាយជ្រុលច្រើនតែលឿនលឿនជុលធ្វើឲ្យហួសកន្លងចាស់បុរាណធ្វើឲ្យវប្បធម៌បុរាណនិងសម័យច្របូកច្របល់គ្នាមិនដូចបណ្ដំគ្នាអភិវឌ្ឍវប្បធម៌បុរាណឲ្យទាន់សម័យកាលហើយយ៉ាងវប្បធម៌បុរាណឲ្យឋិតថេរទុកទម្រង់រូបភាពទៅនោះជាតិយើងនឹងបានចម្រើនរុងរឿងហើយយើងតែងសុបតនគររាជដែលជាបតបានដាស់តឿននៅសតិសម្បជញ្ញៈយើងថាឲ្យតែយើងគោរពជឿជាក់តាមបែបព្រះតាគង់តែទេវតានឹងជួយជ្រុំជ្រែងពុទ្ធគង់ប្រយោជន៍ឲ្យដល់ប្រទេសខ្មែរ
ឲ្យទៅជាមហានគរចឹងហើយយើងទុំរត់ទៀតកម្រិតកន្តឹកនៅអ្វីដែលជាជំនឿអ្វីដែលជាប្រពៃណីអ្វីដែលជាទំនៀមទម្លាប់យើងចូលយើងនាំគ្នាស្ដារឡើងជ្រុំជ្រែកឡើងចូលវត្តចូលអារាមស្លៀកពាក់សុពតក្បិនអាបកហូតប្រមូលពៀននីបង្ហាញអំពីអតសញ្ញាជាតិយើងអំពីអតសញ្ញាបព្វធរប្រពៃណីយើងលៃយ៉ាងម៉េចឲ្យបព្វធររួចបព្វធររលត់ជាតិប្រកាសតែគង់ទៅដល់ថ្ងៃរលាយទេបើបព្វធរគុណរីជាតិប្រកាសទៅកាន់កាណែអស់លោកអង្គុយលើកំរាលព្រំនឹងមិនល្អទេនោះលោកដែលអង្គុយលើកំរាលព្រំនោះព្រំល្អជាងព្រំនេះទៀតព្រំនេះយកលុយទៅទិញតែព្រំដែលពងអង្គុយនៅនោះយកឈាមខ្មែរទៅក្រាលបានសល់ប៉ុណ្ណឹងគឺផែនដីហ្នឹងលោកផែនដីនោះកន្លែងណាដែលអាចប្រឡាក់ឈាមពុកតបរោះយើងទាំងញើសទាំងឈាមសល់ផែនដីប៉ុណ្ណឹងហើយយើងអង្គុយចឹងបានតែខ្ញុំកណានមិនព្រមនឹកដីកណានក៏អង្គុយបានដែរហុកកណាក៏ដើរជាន់បានដែរព្រោះទាំងអស់នោះក្រាលដោយញើសដោយឈាមពុកពៈបរោះខ្ញុំកណានខ្ញុំសូមឲ្យលោកទាំងឡាយរស់នៅដោយសេចក្តីកុំធ្វេសប្រហែសនិងរស់នៅដោយសេចក្តីមិនប្រមាទនៅតែតាមមកចំក្រៅដដែលលោកទាំងឡាយកុំភ្លេចថាលោកទាំងឡាយមានកម្មជាខៅទុកនិងកម្មជាទីយាតបីដងហើយតែខ្ញុំកណ្ដាលខ្ញុំលើកក្នុងទីនេះព្រោះចង់ដាស់សតិនោកទាំងឡាយថាកុំភ្លេចឲ្យសោះទង្វើបែបណាដែលយើងធ្វើទង្វើនោះនឹងមិនស្លាប់ចោលយើងទេជាចុងក្រោយខ្ញុំកណ្ដាលខ្ញុំសូមឲ្យលោកទាំងឡាយរស់នៅដោយស្រឡាញ់ខ្លួនឯងមានសន្តិភាពខ្លួនឯងមានសន្តិធម៌ខ្លួនឯងជាមួយនឹងគ្រួសារខ្លួនឯងជាមួយនឹងអ្នកជិតខាងខ្លួនឯងរហូតដល់ប្រទេសជាតិខ្លួនឯងខំប្រឹងប្រែងដោយសេចក្តីមិនប្រមាទដោយសេចក្តីមិនឆ្វេះប្រហែសលោកទាំងឡាយនឹងបានសម្រេចប្រយោជន៍ណាដែលលោកទាំងឡាយគិតថាជាប្រយោជន៍ដល់លោកអ្នកសូមទេវតាទាំងឡាយសម្គាល់នៅអាដាមប្រយោជន៍ដែលលោកទាំងឡាយគិតដោយសមាធិនេះញ៉ាំងជាកម្លាំងមួយផ្នែកទៅពិភាក្សារក្សាការពារលោកទាំងឡាយដល់បាយដល់ពិសេសនិងញ៉ាំងសេចក្តីសុខគ្រប់យ៉ាងឲ្យលោកទាំងឡាយបានសម្រេចក្នុងសម្បត្តិជាមនុស្សទេវតានិងអនាគតមានព្រះនិព្វានជាត្រីវិស័យដំណើរឆ្ពោះទៅ
អន្តងទៅក្នុងសង្សារវដ្តសូមឲ្យជាបុគ្គលបាននៅសុខប្រសើរនិងប្រសើរការជឿកាត់កាយងធម្មទេសនាទេសសាមីដូចធម្មវសិទេសនាដែលសម្ដែងនៅខ្ញុំកណ្ណាស្មាភៀមមានប្រមាណប៉ុណ្ណេះក៏សន្មតតែចាប់តែប៉ុណ្ណេះឯងអេវងព្រោះមានគិញសម្ងាត់ហ្នឹងពួកទេវតាគាត់មិនលាក់ទេហ្នឹងហើយហើយមើលតែថ្មសិនពួកម្ដែងកងវាលនោះគ្នាមិនដែលហ៊ានគាត់លេងអេងញ៉ៃទេមួយតែគូដើមមកចិត្តដេញគូឆ្កែដើមមកចិត្តដេញឆ្កែមករុក្ខានទេឲ្យតែព្រះអង្គសឹងហ្នឹងហើយអមនុស្សខ្លះអាសឹងក្នុងព្រៃទៅវាប៉ើងមុងណាលោកខ្ចោលវាប៉ើងអាមុងប្តីយើងក្រុងចុះពីដើមឈើមកដាក់មុងឲ្យអីចឹងតែអធិស្ឋានគ្នាអញ្ចឹងហ្នឹងហើយអរតែយើងធ្វើល្អគ្នាត្រេកអរនឹងបំរើណាឲ្យតែយើងតាំងសតិឲ្យអស់លោកក៏អញ្ចឹងដូចគ្នាឲ្យតែបប្រតិបត្តិទៅប្រឹងប្រែងទៅអស់លោកមិនមែនអត់ទេវតាតាមថៃណាសុទ្ធតែមានទេវតាតាមថៃហ្នឹងតែប្រយ័ត្នតែរៀនអភិធម្មចូលលែងជាទេវតាចាប់ហើយទេវតាអន់ចិត្តទៅវិញបាទគឺលោកត្រូវដឹងថាក្នុងនោះសតិ10យ៉ាងមានទេវានសតិមួយណាទេវតាមានភេរៈរសាមនុស្សប្រកែងបានទេយើងជួនកាលឧទាហរណ៍ទេណាណាដោយលោកគ្រូដែរលើឧទាហរណ៍នៅសៃឡែនមកស្រួលអាចថាពីអតីតជាតិថាអស់លោកហើយខ្ញុំតែកើតមនុស្សហើយដើម្បីសន្សំបារមីពង្រៀនធម៌ពង្រៀនអីអញ្ចឹងហើយជួយមើលខ្ញុំផងណាគេលោកខ្ញុំពីខុសអញ្ចឹងយៀបអីណោះដែលជាយៈក្តីជាទេវតាក្តីក្នុងកំណើតមុនគ្រាន់តែចុះបដិសន្ធិមកការពារបាទមិនឲ្យអមនុស្សដែលជាប្រជាមិត្តមកធ្វើឲ្យគាត់មិនរួចទេហើយដល់តែពេលយើងកើតមកធ្វើភ្លើងក៏ធ្វើឈឺតែត្រឡប់មកដឹងធោះដឹងអាទៅបានស្រួលបួលវិញមកហើយគាត់តាមថែរហូតតើតែយើងមានបញ្ញាបាធិចាស់ប្រកបថាអូជាតិនេះអញមកដើម្បីបង្រៀនធោះមានបញ្ញារលឹកចាស់បានគាត់ដកខ្លួនថយវិញតែនៅតាមថែអញ្ចឹងហ្នឹងនៅតាមថែអញ្ចឹងដូចលោកគ្រូកុយសធុននៅចិត្តលោកគ្រូអក្យអមិត្តបុត្រសង្ឃអមនុស្សមួយតាមថែគាត់ទល់គាត់ចេះដឹងធម៌ជ្រៅជ្រះអស់បានអ្នកថយទៅរោគកំណើតថ្មីនឹងហើយនៅធម្មចារដែលត្រឹមតែស្លាប់លោកគ្រូកំអ៊ីវអីទេវតាសាក់ធំធំណាមកថែគាត់មកថែគាត់ទៅរំគាត់ទៅវិញអញ្ចឹងណាអញ្ចឹងណាលោកតែគាត់ទេវតាថែការពារប្រជាមិត្តតែមិនអាចប្រឆាំងមួយកម្មយើងបានទេប្រជាមិត្តដើមទេវតាសត្រូវជាមួយអីជាមួយអសលអញ្ចឹងណានឹងហើយអញ្ចឹងគាត់ខ្លាចពួកហ្នឹងមករំខានយើងមករំខានព្រោះវាវត្តសង្សារចង់ឈ្នះចង់ចាញ់គ្នាមិនមែនតែមនុស្សទេទេវតានៅតែអញ្ចឹងនៅតែគ្នាហ្នឹងឥឡូវនិយាយដើមទេវតាទៅចាដែលមិនចង់ឈ្នះមិនចង់ចាញ់គ្នាមិនមែនស្ដេចមហារាជទាំង4ដណ្ដើមនាងសពវាសានោះអត់ទេផ្លេចឈ្មោះដែរប៉ុន្តែមិនតាំងឃើញហ្នឹងហើយតាមដូចជារោហិណីរោហិណី
នឹងហើយនឹងរោហិណីណាតែកើតមកចំចិត្តព្រំទទួលផោះមហារាជទាំង4ហ្នឹងចៃគ្មានដាច់មួយក៏ចង់បានពីរក៏ចង់បានបីក៏ចង់បានតែដោះស្រាយដល់ព្រះអិនព្រះអិនសួរថាយ៉ាងម៉េចទៅខ្ញុំបើមិនបានមាននឹងទេដូចតុងអញ្ចឹងបេះដូងព្រះអង្គបកល្វិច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 ទុកជាប់ហ្នឹងអង្គទៀតថាម៉េចទៅទុំកុំបើមិនបានទេដូចស្គរអញ្ចឹងគេទុំដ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 ុំក្នុងចិត្តក្នុងបេះដូងហ្នឹងព្រះអង្គទៀតថាដូចក្តាមអញ្ចឹងព្រះអង្គទុកជាប់ឯងវាតដឹកវាតកើតមន្តកៈទេវរាធានឯងប៉ុណ្្នឹងនៅក្រំបើជាងយើងបើយើងបានមាននឹងទេបាត់ចុះទៅឥឡូវហ្នឹងអង្គកើតទេលើកថ្វាយទៅព្រះអមរិន្ទេវីទៅបានទៅព្រះអិនទៅនឹងយ៉ាងហើយកូនរបស់ព្រះបាទភតរដ្ឋស្ដេចកន្ធុបណាទៅស្នេហាមានសង្សារជាមួយនឹងកូនរបស់ព្រះមេតលីទេវសារថីហើយបัญចសិខៈកន្ធុបទេបុណ្យស្រឡាញ់គេសវិតទៅជាងគេដឹងធ្វើម៉េចមានតែដេញតិនហើយធ្វើបាយតែដេញតិនសរសើរពីពុទ្ធគុណផងសរសើរពីស្នេហាដែលខ្លួនឯងមានជាមួយនឹងកូនរបស់ណែសុវណ្ណវចសាកូនរបស់ព្រះបាទធតរដ្ឋនឹងផងហើយព្រះអិនលោកចាស់ថ្លានោះស្ដាប់ព្រះក្នុងពុទ្ធគុណផងព្រះនឹងណែសម្រៀងស្នេហាគេវិជ្ជាជ្រៅផងមានតែធ្វើម៉េចខ្សែផ្សំផ្គុំគ្នាឲ្យបัญចសិខៈកន្ធុបបានជាមួយនឹងនាងសុមនៈវចសានឹងទៅឃើញទេទេវតាមានតាមអស់អស់អញ្ចឹងឯណានៅតែខ្វល់អំពលគ្នានឹងណាណែបងស្រឡាញ់អូនវាស្ងួនដូចជាព្រះអរហន្តស្រឡាញ់នៅសមាបត្តិហើយយើងចឹងមកច្រៀងអីព្រះអិនមិនរំភើបព្រះអិនអ្នកចេះស្លានឹងពុទ្ធដែរនឹងឲ្យឆ្មាច់ចាំចម្រៀងនឹងមិនអស់តែព្រោះណាព្រោះណាច្រៀងនៅក្នុងកុហាភ្នំមួយហ្នឹងចាំមើលទៅអង្គុយរលឹកពី3ថ្ងៃពេញឲ្យចាំវិញចាំឲ្យណាចាំសូត្រឲ្យស្ដាប់ព្រោះណាតែចាំមកគ្នាមួយជាងគេគឺបងស្រឡាញ់អូនមានស្ងួនដូចព្រះអរហន្តាស្រឡាញ់សមាបត្តិចាំនឹងទេវតាអ្នកច្រៀងអញ្ចឹងបានថារឿងអស់ហ្នឹងអញ្ចឹងណាលោកហ្នឹងហើយតែរឿងអាយុខ្ញុំកណាកុំឆ្លោះគ្នាអីបាត់វាចោលទៅប្រមាណបើចាំចេញពីមាត់ខ្ញុំកណាអាត្មាចាំជឿហើយចាំវិនិច្ឆ័យថាអញ្ចេះអញ្ចោះណាណែបើមិនតាមចេញទេណាដតីក្បែរខ្លួនអត់ទេអត់អ្នកណាស្គាល់ទេហ្នឹងហើយអត់អ្នកណាស្គាល់ទេនឹងហើយអ្នកស្គាល់ក៏ស្គាល់ច្បាស់ដែរព្រោះជួបអាត្មាត្បិតតនៅអ្នកខ្លះចាំអាត្មាចាំពីក្មេងមែនឲ្យរៀនឲ្យសូត្រមែនតែខ្ញុំក៏ណាមដែរបានទៅប្រាប់ថាណែយើងមានជីវៈប្រវត្តិចេះមិនដែរទេបើអ្នកណាដែលនៅចិត្តមែនតើតតហៅមកបានហ៊ានមកក្បែរអត់គ្នាមិនដែរហ៊ានមកក្បែរទេនៅទៅតែខ្ញុំក៏ណាឈឺអាពាតម្ដងក៏យាយតាមវត្តដែរហ៊ានមកក្បែរអើតមើលអីថាម៉េចផងទេនឹងហើយអាត្មានៅតាមអធិស្ឋានអញ្ចឹងតែព្រោះអាត្មានឹកឃើញថាបើឈឺហើយស្លាប់សូមឲ្យស្លាប់ដោយសុខឡើយតមកយំក៏គេទៅគូទៅវាពិបាក
បាទនឹងហើយហើយផ្ដាំផ្ញើទៅវត្តស្លាប់ឲ្យធ្វើបែបនេះបែបនេះចេះតែផ្ដាំទុកយ៉ាងទៅណានឹងហើយលោកអីទេអញ្ចឹងរឿងទេវតាមានអញ្ចឹងមែនសូមឲ្យយើងសិក្សាព្រះធម៌ក្តីកុំចោលទេវតាកុំចោលព្រំគាត់មានភារៈថែរក្សាយើងដែរហើយសកទេវរាជមានភារៈកិច្ចបំពេញឲ្យបារមីពពុទ្ធិស័ក្តិសឹងទៅគ្រប់ជាតិបើគុំតែមានសកទេវរាជពពុទ្ធិស័ក្តិពេលខ្លះពិបាកបំពេញបារមីពិបាកណាស់ណាវាអត់មានណាមិនឃើញទៅសុំកបភ្នែកនឹងសុំយកមកធ្វើអីពេលខ្លះណាវាអត់មានអ្នកខ្លះនឹងឃើញដល់ថ្នាក់ហ៊ានសុំជីវិតមានតែសកទេវរាជទេចុះមកនិមិត្តជាព្រានដើម្បីសុំហើយពពុទ្ធិស័ក្តិពេលនោះបានអង្គថាសកទេវរាជទេតតែឲ្យហើយលះហើយបានដឹងថាសកទេវរាជនឹងគឺទេវតាមានភារកិច្ចអញ្ចឹងដូចលោកនាំមកអញ្ចឹងអ្នកខ្លះសុទ្ធតែមានទេវតាតាមថែការពារណាបើអត់មកម្ដងទេពួកបច្ឆាមិត្តនឹងគេញ៉ាំងអន្តរាយកើតតើយើងណាលោកណាអញ្ចឹងសូមកុំលះបង់ទេវតាអីទេវពលីគួរធ្វើមិនបាច់ត្រូវសារណគមទេជាមនុស្សព្រះអង្គត្រាស់សួរអនន្តថាបងមនីអនន្តអ្នកក្រុមវេសាល័យនៅធ្វើទេវពលីទេអនន្តថានៅព្រះអង្គអបអញ្ចឹងប្របានណែកូនរបស់បាទពំពិសានោះបាទជាសត្រូវវាយបែកទេពុទ្ធទេវតាតាមថែដូចរឿងមួយទៀតអញ្ចឹងរឿងចៃព្រះបរមសារីរិកធាតុពេលដែលប្រំនឹងចៃគ្នាមិនតាមមានទូនព្រាមមកចៃនេះស្ដេចទាំង8នគរប្រំច្បាំងគ្នាហើយក្នុងព្រះអត្ថកថាលោកសួរថាចុះបើពេលដែលច្បាំងគ្នាសត្វនគរធំធំនគរកោសលនគរកោសំពីនគរនៃរាជគ្រឹះមគធៈហើយនគរនៃកុសិនារាតូចតែមួយហ្នឹងអញ្ចឹងតើនគរទាំង8ហ្នឹងនគរមួយណាឈ្នះឆ្លើយបានទេនគរធំធំ8កបិលផោះសត្វនគរធំរាជគ្រឹះនគរធំនគរសាវត្ថីនគរធំហើយនគរដែលព្រះករណីនេះតូចជាងគេតបតិចជាងគេស្អីក៏តិចជាងគេដែរតែបើច្បាំងគ្នានគរណាឈ្នះកុសិនារាឈ្នះបើតែនគរតូចហ្នឹងតែទេវតានឹងការពារនគរហ្នឹងព្រោះតែដែលមានពធិព្រះអង្គមកបរិយាទានទីនេះអត់មានអ្នកណាបង្ខំបង្កប់បញ្ជាទេគឺពុទ្ធបំណងមកដោយខ្លួនឯងមកដោយអង្គឯងអត់មានបុគ្គលណាបង្ខំអញ្ចឹងទេវតាគោរពតាមពុទ្ធបំណងអ្នកឯងធំតែមិនដឹងនគរលើកមកចូលតែជាមួយហើយវាយសន្ធប់ទៅលើកុសិនារាក៏រមែងដល់នៅបរាជ័យដែរណ៎ណាអានអានុភាពនៃពុទ្ធានុភាពនៃទេវតាមានចឹងហើយរឿងទាយរឿងព្យាករហេតុអីបានជាលោកអ្នកដែលបានសម្រេចដែលគុណធម៌លោកមិនចង់ព្យាករមិនចង់ទាយមកពីមូលហេតុមានរឿងមួយអិសីអភិញ្ញា5ហើយបរិជាពីនគរប្រំច្បាំងគ្នាទៅសួរអិសីថាសង្គ្រាមខាងមុខនគរខ្ញុំកណានេះនឹងបានឈ្នះទេអិសីលោកអភិញ្ញា5នោះលោកមិនឆ្លើយទេលោកហៅសកទេវរាជឲ្យចុះមកអញ្ចឹងស្ដេចនគរធំហ្នឹងសួរថាតើនគរណានឹងត្រូវបានឈ្នះសង្គ្រាមខាងមុខសកទេវរាជថាមហាបពុតនឹងត្រូវបានឈ្នះឯនោះកាលដែលមិនតាន់ឮអញ្ចឹងណា
ទាប់ក៏ប្រឹងស្មៀងក៏ប្រឹងប្រមូលវឹកហាត់សັບគ្រប់បែបយ៉ាងយុទ្ធភ័ណ្ឌយកទឹកបកករសាទឹកទាំងអស់ដល់តាទៀលលឺថាអញឈ្នះហើយលែងខ្វល់ឡំងទៅពិតទៅផឹកស៊ីសบายហើយដល់តកោមួយទៀតលឺថាចាញ់ចាញ់ក៏ដោយត្រូវទៅប្រឹងមុនចាញ់ឲ្យដឹងគ្នាសិនដល់ទៅដល់ថ្ងៃច្បាំងនេះមែនទែនអាអ្នកចាញ់ទៅជាឈ្នះអ្នកឈ្នះទៅជាចាញ់មករើរឿងរបស់លោកថាមហាបពិត្រក្រៅទៅហើយរឿងអីអាត្មាមិនបានឆ្លើយថាម៉េចទេណាអញ្ចឹងហៅសកទេវរិយឲ្យមកតទៅវិញបានសកទេវរិយទូមានថាចង់កៅដែលមុនសួរមហាបពិត្រមានតបល្អទេមានបើខាត់បំរីសេះបានល្អទេមានស្បៀងសំទុកបានល្អទេមានចុះក្រៅពីខ្ញុំថាអញ្ចឹងហើយមហាបពិត្រមានធ្វើអញ្ចឹងទេអត់អញ្ចឹងកំហុសហ្នឹងមិនកំហុសប្អិនទេយកលើខាងយើងទាំងហ្នឹងណាអញ្ចឹងដែលក្រខូទាយថាក្រដូចលើអាក្រហ្នឹងផងមានលែងរត់ត្មងហើយបើគូថាមានដូចលើមានហ្នឹងផងចប់ត្មងទ្រព្យសម្បត្តិរក្សាគង់មិនគង់អាស្រ័យបុណ្យនិងបញ្ញាឃើញសថ័យពីអ្នកប្តីប្រពន្ធឯកើតកូនមកមកឲ្យរៀនទេគិតថាកូនអញបើចាយមួយថ្ងៃ1000កហបណៈក៏អត់អស់ដែរទ្រព្យសម្បត្តិចាយរហូតដល់អាយុ120ឆ្នាំមកក៏អត់អស់ដែរហើយទៅដឹងប្រពន្ធនោះមានទ្រព្យសម្បត្តិទៀតគិតថាទីអ្នកដីប្រពន្ធនោះមួយថ្ងៃចាយ2000កហបណៈនោះក៏អត់អស់ដែរដល់តែពេលមែនតើស្លាប់ឪពុកស្លាប់ម្ដាយទៅកូននោះចាយមានបាន6ឆ្នាំឯណាប្រាក់80កោតបូកជាមួយប្រពន្ធ80កោតទៀត16កោតនោះហ្នឹងណា180កោតមានចាយបានដល់10ឆ្នាំឯណាតែ6ឆ្នាំតែលាយហ្នឹងព្រោះអីខ្វះបញ្ញាផងខ្វះបំសំផងខ្វះការសែកគប់ផងអញ្ចឹងកុំប្តីផ្ដួលទៅលើទំនាយទាយអីអញ្ចឹងទៅណាដូចសូកខ្មែរមានទំនាយថាប្រឹងធ្វើបុណ្យនៅចិត្តតាមអ្នកមានបុណ្យហើយចិត្តហ្នឹងចិត្តអ្វីមិនដឹងថាពាក្យហ្នឹងអ្នកណាអ្នកនិយាយបើទេវតានិយាយថាចិត្តហ្នឹងចិត្តផុសទេវតាតែមួយខែចាប់ហើយយើងហ្នឹងមិនចឹងឡងស្អែកតែពេលហ្នឹងអីសីណាមួយគាត់មានអភិញ្ញាទៅហើយទេវតាមកប្រាប់ថាថ្ងៃខាងមុខនឹងមានអ្នកមានបុណ្យកើតស្រុកខ្មែរហើយអីសីគាត់ចាំពាក្យថ្ងៃខាងមុខរបស់ទេវតាហ្នឹងហើយយកមកប្រាប់យើងហើយយើងនេះវាបកប្រែខុសតគ្នាហ្នឹងជាចិត្តដល់ហើយចិត្តដល់ហើយអស់ប្រមាណចំនួនហើយនៅតាមដល់ទៀតយ៉ាងណាប្រយ៉ាងពាក្យហ្នឹងអាចជាទឹកតែទឹករបស់ទេវតាជើងនេះវាមិនដឹងហើយអញ្ចឹងហើយសំដីតែមហានគរខ្មែរសម័យរាជរបស់ព្រះកូណាជ័យវរ្ម័នទី7ជារាជអ្នកមានបុណ្យតាជាស្ដេចទ្រង់ធរណាសម្បត្តិជ័យវរ្ម័នទី7ហើយព្រះអង្គប្រាថ្នាពុទ្ធភូមិផងណាព្រមមានចរាចរិតខ្លះឃើញបច្ចៈអញ្ចឹងមិនដឹងហើយបច្ចៈអញ្ចឹងរហូតដល់ឲ្យកូនទៅបួសទៅអីក្នុងចំសតវត្សទីណែក្នុងដើមសតវត្សទី12ចុងសតវត្សទី11អីហ្នឹងមានតកតងគ្នាជាមួយមហាសកលវិទ្យាល័យនីឡង់ទាជាមួយនឹងឋានសានចាងឋានជើងអីហ្នឹងមានពាក់ព័ន្ធនេះល្អណាស់ហើយនគរស្រីវិជ័យដែរហ្នឹងនៅប្រទេសសម័យប្រទេសឥណ្ឌូនេស៊ីកោះឥណ្ឌូនេស៊ីនគរស្រីវិជ័យសម័យហ្នឹងអញ្ចឹងវាមានពាក់ព័ន្ធនេះល្អណាស់ណាអញ្ចឹងបានតែសម័យលោកសុខសន្តិភាពចត្រូវមកពីទិសទាំង8ចាញ់ទាំងអស់អត់ដែលមានចត្រូវណាឈ្នះបកូណាទេព្រោះព្រះអង្គទ្រង់ធរស្ដេចទ្រង់នៅក្នុងធរផងមិនថាប្រុសនិងស្រីសូមបានស្ដាប់នៅព្រះធម៌របស់ព្រះអង្គត្រឹមមួយបាទឬមួយគៀថាសូមបានជាបច្ច័យ
នៃការរួចចាក់ទុកអស់នៅអាសវៈកិលេសប៉ុន្តែបើមិនទាន់បានសម្រេចនៅជាតិចុងក្រោយនោះទេកាលដែលអន្តងទៅក្នុងវត្តដាក់ក្នុងភពតូចនិងភពធំសូមឲ្យយើងខ្ញុំបករណាទាំងឡាយបានប្រសាអំពីអបាយភូមិ4មានរូបប្រែតដេរិឆានអសុរកាយជាដើមកុំឲ្យឃើញកុំឲ្យស្គាល់កុំឲ្យយល់កើតជាណានាសូមឲ្យជាសត្វមាននៅសមាទិដ្ឋិគ្រប់គ្រប់ជាតិកើតជាណានាសូមឲ្យជាសត្វដើរតាមគន្លងនៃស្នាមព្រះយុគលបាទនៃព្រះដ៏មានប្រភិទ្ធកើតជាណានាសូមឲ្យយើងទាំងឡាយបានជាបុគ្គលឈ្នះនៅមាទាំងឡាយកុំបីមានឱកាសក្នុងការបៀតបៀនយើងឡើយបើអន្តងទៅជាមនុស្សសូមឲ្យកើតក្នុងឧបតោសជាតិបើកើតជាទេវតាសូមប្រកបដោយទេវតាជាបណ្ឌិតបើកើតជាព្រហ្មសូមកុំឲ្យជាព្រហ្មអភពបុគ្គលបានតន់បានឃើញចំពោះធម៌នៃព្រះដ៏មានពុភៈដើម្បីជាប្រយោជន៍ដើម្បីជាសេចក្តីសុខដើម្បីជាសេចក្តីចម្រើនអស់កាលជាអង្វែងតរៀងទៅដូចយន់អញ្ចឹងណាយន់គៀថាអីហ្នឹងមិនមែនថាមិនប្រកែទេលោកណាថាមិនប្រកែស្រាច់តែគេទៅអស់លោកអ្នកណាគេថាមិនប្រកែគឺថាស្រាច់តែគេទៅប៉ុន្តែរបស់អស់ហ្នឹងវាប្រកែមែនពេលខ្លះនោះបាត់តែវាមិនប្រកែឈ្នះស្លាប់មិនប្រកែឈ្នះឈឺតែថារឿងខ្លះវាប្រកែអញ្ចឹងមែនប៉ុន្តែមិនចេះតែគូលក់ទេណាអូបើគូលក់ប្រកែនោះមិនម៉េចទេអាត្មាគូលក់មកយន់ហ្នឹង10លានដុល្លារទៅដាក់ប្រទេសមួយមួយទៅកុំឲ្យប៉ារ៉ាវ៉ាន់ណូវាបាញ់មកផ្ទុះកុំឲ្យគេប្របាក់បង្កើតប្រព័ន្ធការពារក្របការពារផ្ទះអីព្រោះវត្ថុទាំងអស់ហ្នឹងយកទៅជារបរមិនកើតទេគឺថាគេឲ្យចំពោះមនុស្សដែលគួរឲ្យគេធ្វើសម្រាប់មនុស្សដែលគួរធ្វើអញ្ចឹងណាខ្សែបរិទ្ធក៏ដូចគ្នាដែរគឺមិនមែនចេះតែចង់លក់ចាកថាលក់មកខ្សែប៉ុណ្ណេះប៉ុណ្ណោះយកទៅពាក់ចកេះមិនដឹងជាចាយ៉ាងម៉េចសោតយ៉ាងម៉េចជួងកាលទៅសរសេរទៅពីសទៅពីសយន់ក៏មិនចំយន់គៀថាមិនចំគៀថាណោះអាខ្សែដៃខ្លះលោកបើកថាមើលទៅគ្មានអសរមកតួមកអង្គក្នុងនោះទេចេះតែនាំគ្នាជឿពាក់ទៅពីសទៅពីសអញ្ចឹងទៅវត្ថុទាំងអស់ហ្នឹងគេឲ្យចំពោះមនុស្សដែលគួរឲ្យគេធ្វើសម្រាប់មនុស្សដែលគួរធ្វើព្រោះអ្នកដែលឲ្យដោយពិតប្រកបគេដឹងថាអ្នកនោះមានភ័យដែលកើតឡើងពីអមនុស្សបៀតបៀនឬក៏សិលវិជាធោណាបៀតបៀនទៅគេឲ្យខ្សែបរិទ្ធមួយដើម្បីទៅការពារតែ
ាក់ទៅក៏សក់ទៅដល់តែយើងឃើញគេពាក់សក់អាគុណពវៀនក៏ទៅរកខ្សែមកពាក់កើតមហារិទ្ធក៏ទៅរកខ្សែមកពាក់ផ្ដាសាយក៏រកខ្សែមកពាក់ដល់តែពាក់ទៅមិនបាត់បន្ទុះខ្សែទៅទៀតហើយដល់តែអ្នកដែលយកវត្ថុទាំងអស់នឹងទៅជារបរគឺថាឲ្យតែឃើញយើងជឿទៅគេចេះតែថាទៅព្រោះអ្នកឯងមានគ្រោះអ្នកឯងត្រូវស្នើអ្នកឯងត្រូវសិលអញ្ចឹងហើយណែពាក់ខ្សែទៅស្អីទៅបាត់ពាក់ហើយមានបាត់ឯណាជួនកាលពុលទឹកមុនពុលឆ្នាំនឹងស្លាប់ទៅក៏មានព្រោះតើឲ្យទៅមិនស្គាល់ប្រភពស្គាល់ប្រភពហើយខ្ញុំកណារអាត្មាអត់ចេះអញ្ចឹងជាមួយទេនៅលោកទាំងឡាយគឺថាឲ្យទៅបានតែឲ្យសម្រាប់មនុស្សគួរឲ្យជួយទៅបានសម្រាប់មនុស្សគួរជួយមិនមែនទេតាយកវត្ថុទាំងអស់នឹងទៅជារបរឲ្យគេជ្រះឆ្លាឲ្យទៅគេរាប់រកដើម្បីបានលៀបសក្ការៈចេះតែបានផ្សាយទៅហើយក្នុងទិសទាំង10មានទិសបូកនេតសនីដីបច្ចឹមពីយបដសានវិជ្ជវិជ្ជអស់អោបធរនីដែលផុសឡើងពីបាតបលាំងពេជ្រលិចក្នុងទិសទាំង8បូកនេតសនីដីបច្ចឹមពីយបវិជ្ជវិជ្ជមនីងហិញបធរនីផុសឡើងពីបាតបលាំងពេជ្រលិចឡើងនៅទិសបូដៃឆ្វេងចាប់ស័កដៃស្ដាំបូនសាច់ដែរទៅកាលណាសឹងអខោពនីគ្រន្ទះក៏ខ្លាចបនបារមីនៃធរនីដែរដែលអានុភាពនេះបើលោកទាំងឡាយណាជើងជាប់ផែនដីសូមឲ្យលោកទាំងឡាយបានសេរីលោកទាំងឡាយណាជ្រកក្រោមមេឃសូមឲ្យលោកបាននៅសេចក្តីសុខទឹកមុននៃណាដែលប្រោះពីអីដល់អាកាសមោហៈបីដូចជាទឹកអមរិតសូមឲ្យបានជាសេរីសួស្តីបានជាប្រយោជន៍បាននៅសេចក្តីសុខក្នុងប្រសាសនាផងក្នុងបច្ចុប្បន្ននៃជីវិតប្រចាំថ្ងៃផងបានសម្រាសម្រានាហោអស់ទៅនៅសកម្មចាស់ដែលមានមកសូមឲ្យទៅជាអហោសកម្មកុំបីមានបៀតបៀនដល់យើងឡើយកម្មសកោមហេកម្មទាយេតូកម្មយោនិកម្មពន្ធុងកម្មបដិសរណោយ៉ាងកម្មង្គរេសាមិបាបកੰងសូមឲ្យបាបទាំងអស់ទាំងលហុកੰងទាំងគរុកੰងចូលដើមណៃនៃបុណ្យនៃណៃដែលយើងបានបំពេញប្រពន្ធគ្នាថ្ងៃនេះបើបំពេញម្នាក់ឯងក្រែងលោមិនឈ្នះឥឡូវយើងរាប់ម៉ឺនរាប់សែនបានមកបំពេញហើយក្នុងទីនេះដំណាច់បុណ្យនេះសូមតែជាឧបធម្មភកកម្មឧបធម្មយើងឲ្យបាននៅសេចក្តីសុខឲ្យបាននៅសេចក្តីចម្រើនកុំបីមានទុក្ខកុំបីមានរោគកុំបីមានទាជំងឺជឿដំកាត់ទាំងឡាយសូមឲ្យសាបរលាបទៅបានដល់សេរីសួស្តីតាំងពេលនេះគ្រប់គ្នាសូមអនុមោទនាសព្វេភក្តិបលបត្តាបច្ចេកាណញ្ញយំបលាំងអរហន្តានញ្ញចតេជេអ្នករកខាងពន្ធាមនិសព្វសោដោយកម្លាំងព្រះពុទ្ធទាំងឡាយក៏មានកម្លាំងបច្ចេកពុទ្ធទាំងឡាយក៏មានកម្លាំងបធរទាំងឡាយក៏មានកម្លាំងប្រសាទទាំងឡាយក៏មានកម្លាំងយើងសូមចងនៅកម្លាំងនោះដើម្បីរសាបបពុទ្ធព្រះអតិតមានពលឺដូចជាពណ៌នៃមាសញ៉ាំងប្រតិពីភ្លឺស្វាងឡើងជាតោកកើនៃលោកត្រង់បានរះទាំងអស់ស្ដង់ពុតទៅវិញក្នុងថ្ងៃនេះដោយអានុភាពនៃកិរិយានមស្ការចំពោះព្រះសម្ពុទ្ធទាំងឡាយកិរិយានមស្ការចំពោះព្រះចេកពុទ្ធទាំងឡាយកិរិយានមស្ការ
ចំពោះព្រះធម៌ទាំងឡាយកិរិយានមស្ការចំពោះព្រះសង្ឃទាំងឡាយកិរិយាសមស្ការចំពោះសាវកទាំងឡាយកិរិយានមស្ការចំពោះអិសីដែលប្រកបដោយរតនញ្ញាទាំងឡាយកិរិយានមស្ការចំពោះព្រាហ្មណ៍ដែលប្រកបដោយវេទទាំងឡាយសូមឲ្យការរស់នៅរបស់មហាវិជាពុទ្ធបរិស័ទដែលមានវត្តមានក្នុងវត្តចន្ទបុជតនារាមនេះជាសុខទាំងយប់ទាំងថ្ងៃដែលអានុភាពនៃមុនទាំងឡាយនោះសូមវិលោកទាំងឡាយបានទទួលនូវការរសាអំពីខន្តីបារមីផងពីមេត្តាបារមីផងជាកម្លាំងដ៏ដេជះមាននៅសេរីសួស្តីបាននៅប្រយោជន៍ជាសេចក្តីសុខសេចក្តីចម្រើនអស់កាលជាងវែងតទៅសូមវិលោកទាំងឡាយមានដ៏ជះឲ្យបីដូចជាវងទេពនៃប្រសូរិយាមានរឹករេសីឲ្យបីដូចជាវងទេពនៃប្រច័ន្ទព្រះអោមាននរកបានបារមីដូចជាផ្កាយនៃអ្នកខត្តរិទ្ធទាំង108សពសពកាលចន្ទោបណ្ណរសោយថាដោយប្រច័ន្ទក្នុងថ្ងៃ15កើតមនិជោទេរសោយថាពំនុសោដោយកើមនីមានរស្មីដូចរងរឿងជាមុនព្រះពញ្ញាធម្មរិទ្ធទាំងអ្នកមគ្គអ្នកអនកអ្នកកកអអ្នកអកអ្នកអង្គឧបមិអបិមហេសិតតាំងសនៈពុទ្ធំអសុភៈអដមអ្នកដែលជាពុនបារមីអ្នកព្រះពញ្ញាធម្មរិទ្ធនេះសូមប្រដាស់ទិដ្ឋាននៅលើសវណ្ណាមាសនេះថ្លៃដូចសវណ្ណាសូមណាយនៃព្រះតិតមានពលិរិពណ៌នេះមាសញ៉ាំងបតពីភ្លឺស្វាងជាដងកាយនៃលោកអានុភាពនៃកិរិយានមស្ការពុទ្ធផងបច្ចេកពុទ្ធផងព្រះអរិយបុគ្គលទាំងឡាយផងបឋររបស់ទ្រង់ផងភាសាវារបស់ទ្រង់ផងព្រាមដែលប្រកបដោយវិរទាំងឡាយផងអិស័យដែលប្រកបដោយរតនបញ្ញាទាំងឡាយផងសូមឲ្យការរស់នៅរបស់បុគ្គលដែលពាក់នៅមាសនេះជាបុគ្គលរស់នៅដោយសេចក្តីសុខទាំងយប់ទាំងថ្ងៃហ្នឹងបានណាបនយកបនចាប់បាបខ្ញុំចាប់របៀបមិនទៅបាបនៅនោះព្រោះព្រះដំណាភិបព្រះអង្គថាបាបមានកម្លាំងសេកបនមានកម្លាំងសេកអញ្ចឹងដែលយកបនកំចាប់បាបដែលរបៀបម៉េចមកប្រឡូដូចគ្នាទៅស្មើគ្នាទេតែមកខាងណាមនេះទៅងន់ទៅធ្លាក់ទៅខាងក្នុងមុនយ៉ាងណាមិញបាបក៏មានឱកាសឲ្យផលបនក៏មានឱកាសឲ្យផលបើធ្វើបនឲ្យតែច្រើនទៅបនឲ្យផលមុនហើយបានចេះតែអត់មានឱកាសឲ្យផលទេយ៉ាងមិនឯកឲ្យធ្វើបុណ្យទុកតាច្រើនតែយើងគ្រប់គ្នាមានសពគ្រប់ហើយអ្វីដែលយើងខ្វះគឺបុណ្យហ្នឹងឯងខំធ្វើបុណ្យឲ្យតែច្រើនតែបុណ្យមានឱកាសឲ្យផលតែយើងនឹងផុតពីភ័យនៃកពុលជួបនឹងជាមនុស្សសូមមិនលោកតម្លៃជាជាបើបន្តិចក៏សារនៃច្រើនមានតែបនទេដែលជាទីពឹងរបស់អស់លោកខ្ញុំក៏ណាខ្ញុំបានជាទីពឹងនៃអស់លោកទេប្រតាធម្មតាសង្ខារធម៌ទាំងឡាយមិនទៀងមែងមានការកើតនិងស្លាប់រះប្រត់ប្រះទៅជាធម្មតាបើតួអង្គព្រះទ្រង់ញៀនម្ដេចគង់ទៅព្រះអន្តរានិព្វានចោលយានទៅព្រះមហាសាវកព្រះអគ្គសាវកព្រះពុទ្ធបច្ចេកពុទ្ធព្រះរហន្ត
គង់នៅព្រះអង្គនឹងត្រែនឹកទៀតទៅជាងហើយអ្នកណាមិននៅយទីទៅហើយយើងជារៀងរហូតនោះអត់ទេមានតែខ្លួនយើងទេដែលជាទីតឹងរបស់ខ្លួនយើងតែរហូតមែនថាខ្ញុំគឺណាខ្ញុំមិនចេះស្មាប់អីគង់តែដល់ថ្ងៃដូចតែគ្នានឹងក្រានតែយូរហើយឆាប់ប្រធានសំខាដំណ័យមែនមិនទៀងហ្នឹងឯងចឹងបានតែខ្ញុំមកណាខ្ញុំមិនចង់ឲ្យអស់ហ្នឹងរោគមកមានខ្ញុំបវណាខ្ញុំជាទីអាងអីទេសូមមានបុណ្យកុសលជាទីអាងរបស់លោកទាំងឡាយវិញចុះមានតែបុណ្យទេទូលោកទាំងឡាយស្ថិតក្នុងអាកាសស្ថិតក្នុងធរណីចន្លោះក្នុងត្រីប្រក្សាញាតសបាទចន្លោះចង់កាត់មាត់យកតែណាក៏បន់នោះទៅតាមឧបធម្មឲ្យលោកទាំងឡាយបានដែរមិនបាច់រត់មកវត្តសុទ្ធមិនបាច់រត់ទៅតាមឯនេះនោះអីទេកាលណាទាំងលោកទាំងឡាយ in sheer distinction about anything hoodបានសាងសំសំបន្ទប់ហើយបន្ទូរមែងឲ្យផលតែណាមិញខ្ញុំបបណាខ្ញុំមិនអាចតាមជួយការពារអស់នោះគ្រប់រឿងបានទេពុះលោកអមអាយរលឹករកខ្ញុំកណាក្តីមិនបានរលឹករកខ្ញុំកណាក្តីប៉ុន្តែមានតែបុណ្យទេដែលតាមទៅភរិសាការពារលោកទាំងឡាយប៉ុន្តែបិសាទៅលោកទាំងឡាយមានសេចក្តីគោរពជ្រះថ្លាជាមួយនឹងខ្ញុំបកណាខ្ញុំយើងមកណាខ្ញុំមិនមានអីតបស្នងលោកទាំងឡាយទេព្រោះមានតែប្រដស្ទិដ្ឋានដល់ពពកទេវតាទាំងឡាយដែលមានរិទ្ធក្នុងលោកលោកតែងតែតាមបីបាច់រក្សាកាពីខ្ញុំបកណាខ្ញុំយ៉ាងណានពីសូវៃលោកទាំងអស់នោះទៅវិធរក្សាកាពីអស់នោះទាំងឡាយដែលជាអ្នកជ្រះថ្លានឹងខ្ញុំបកណាខ្ញុំនោះឲ្យបានសេចក្តីសុខសេចក្តីចម្រើនយ៉ាងនោះដែរពីចាននោះក្នុងរោឱកាសឆ្នាំថ្មីឆ្នាំរោងឆោស័កនេះសូមឲ្យលោកទាំងឡាយបានប្រកបដោយសេរីសួស្តីអាយុវណ្ណៈសុខៈបលក្ខបាត់ទាំងឡាយបីប្រការបណ្ដោះទេវតាព្រះនិព្វានលោកទាំងឡាយគិតប្រាថ្នាបន្តនៅវត្ថុបំណងណាសូមឲ្យគុណបុណ្យនៃអស់លោកទាំងឡាយដែលបានសន្សំមកកាលកន្លងនោះត
ិឧបត្ថម្ភភរិយសាការពៀនលោកតំណាយដល់បាយដល់ពិសេសក៏សូមខំតៃអធិស័យអត់ទោសក្នុងការរៀបចំមិនបានល្អប្រវត្តិនេះពីដើមធ្វើសម្រាប់តែវត្តបោសាប់២៣០នាទីដល់តាមរយៈមុន8ខែចុងក្រោយនេះមកលើវត្តបោសាប់ច្រើនចឹងរាល់ថ្ងៃមែនតាំងតែថ្ងៃចូលឆ្នាំនឹងទេ9ខែមកនឹងគឺមិនដែលខានទេមនុស្សនោះចាំរាល់តាំងថ្ងៃនឹងចាំហើយបានតែអត់មានឱកាសក្នុងការរៀបចំទីធ្លាឲ្យសមរម្យហើយតែតាំងក៏មិនបានសមរម្យតាមប្រពៃណីអីដែរព្រោះចេះតែប្រើលោកខាងក្រោយខាងក្រោយទៅលោកក្មេងៗនឹងចេះរៀបខ្លះចេះរៀបខ្លះដល់តែត្រូវខ្លះខុសខ្លះអញ្ចឹងទៅអីលោកចេះទៅអត់តបានបានសិនទៅតម្រង់តែឆ្នាំក្រោយឯនោះបានរៀបចំវត្តបានល្អស្អាតព្រោះសំណង់ទាំង30មុខមកទល់ថ្ងៃនេះក៏សាងបាន16មុខ19មុខហើយតែការកសាង19មុខនោះមិនស្ទាន់ហើយអីទាំងអស់ទេសពតែនៅទាំងអស់បានកសាងក៏ពិតមែនប៉ុន្តែមិនស្ទាន់ហើយទេតែឆ្នាំក្រោយនោះបានហើយបាទខ្លះចាំការរៀបចំនឹងក៏មិនទាន់បានល្អកន្លែងដែលកំពុងធ្វើនឹងគឺមិនល្អទេតើតើគេធ្វើហើយបានល្អចឹងកន្លែងនិយាយនឹងក៏ដូចគ្នាដែរមិនទាន់ល្អអីទេបងមិនទាន់ធ្វើហើយចាំបងមានការសំរុំមិនសំរុំអីក៏សូមខន្តីអធិស្ឋានអត់ទោសផងចាំឆ្នាំក្រោយអីផ្សេងហើយបានល្អស្អាតជាងនេះប៉ុន្តែសូមបិណ្ឌប់ទាំងឡាយសប្បាយក្នុងការបិទបន់ចាំបាយក្នុងកាងបុត្រស្នើពើជាបន់ជាប្រសើរបែរនៅបានគណគេមាននឹងស្អែកនឹងគេមានមានច្រើនណាស់ស្អែកនឹងចាប់ពីស្អែកតែឬពេកថ្ងៃនេះដឹងមានដឹងអត់ទេកណាលតងដឹងតែដឹងបន្តស្អែកហើយខានស្អែកណៃ15 16ណែនងក្រែងគេមានស្អីស្អីច្រើនអាយនៅទាំងឡាយទស្សនានដើម្បីកំសាន្តអារម្មណ៍នៅដើមទេសកាលចូលឆ្នាំនឹងមានតែប៉ុណ្្នឹងរិទ្ធចោលសូមឲ្យអស់លោកទាំងឡាយបាននៅសេចក្តីសុខ
ដែលចម្រើនជាភ័យយោភាពតរៀងទៅវាជារឿងបញ្ហាត្រង់ហ្នឹងបើគេដើរទៅផ្ទុះទៅគេរឿងរបស់គេតែវាមានក្តៅកាហាយអីដល់យើងតែតែក្តៅកាហាយត្រង់ថាយើងរត់ទៅតាមគេហើយជន់ជាមួយគេពីផ្ទុះទាំងអស់គ្នាគេក៏ផ្ទុះយើងក៏ផ្ទុះអញ្ចឹងរឿងអាក្រក់នេះគប្បីកុំយើងសាទរពេកបើកាលណាយើងសាទររឿងអាក្រក់ទៅយើងនឹងវាចូលដៃអាក្រក់ដែរណាទាំងមិនដឹងខ្លួនដល់មើលរឿងណាល្អយើងសាទរទៅឬក៏ថាបើយើងមិនសាទរទេយើងខំប្រឹងធ្វើខ្លួនយើងឲ្យល្អដែរមកទើបវាប្រសើរឡើងទៅជ្រុលតាមរឿងនៅកើតមកវាចំណេញទៅថាធ្លាក់ទឹកឬក៏ថាជាប់មករបស់គេប៉ុណ្ណឹងតែដូចជាឧបករណ៍ដែលគេប្រើយើងទាំងដឹងខ្លួននៅបំរើក្នុងបុណ្យកុសលមិនអីទេបើបំរើចំពោះអំពើបាបទៀតវាញ៉ាំឲ្យខ្លួនឯងមានះអន្តរាយតែប៉ុណ្ណឹងធ្លាប់គេគោរពរាប់អានអញ្ចឹងទៅបើតែអកុសលកើតឡើងមកយើងរត់តាមអកុសលហ្នឹងទៅធ្វើឲ្យខ្លួនប្រឡាក់ខ្លួនប្រឡាក់ឡើងប្រឡាក់ឡើងទៅក៏ជាប់ក្នុងតែបោះអកុសលហ្នឹងទៅធ្វើខ្លួនជាឈ្នន់នៃកិជនមិនដឹងខ្លួនប៉ុន្តែមនុស្សលើលោកសពថ្ងៃដែលហើយទៅនរណាដែលឥតខ្ចោះនោះមនុស្សដែលឥតខ្ចោះនោះវាលែងនៅព្រះអរហន្តសម្មាសម្ពុទ្ធទេប៉ុន្តែព្រះអង្គឥតខ្ចោះម្លងហើយនៅមានរឿងទាស់អាយុមកពីពុទ្ធអង្គទៅនរណាដែលឥតខ្ចោះនោះនៅតែមានជាប់នៃរឿងសៅម៉ងព្រោះថារឿងសៅម៉ងនេះជាទោសរបស់វត្តដាក់បានន័យថាបើដរាបណានៅតែមានការកើតរឿងដែលមិនសមបំណងនៅមានគ្រប់គ្នាអញ្ចឹងឯងកំថាឡើយដល់អ្នកដតីតែខ្លួនយើងនឹងធ្វើឲ្យរឿងរបស់ខ្លួនឯងនឹងតាមបំណងយើងមិនទាំងគ្រប់ផងទេចង់ឲ្យសក់នៅខ្មៅមិនខ្មៅតែចេះតែប្រែទៅសទៅចង់នៅខ្លួនឯងសតែកើតមកខ្មៅអីអញ្ចឹងដែរខំលៀបលេលៀបអីបន្ថែមយ៉ាងម៉េចទៅវាមិនបានសអត់ទៅកើតគ្រោះថ្នាក់ស្លាប់ខ្លួនទៅទៀតក៏មានដែរអានេះមកពីអីតែក្រនតែខ្លួនយើងទៅបំពេញតម្រូវការឲ្យខ្លួនឯងនឹងមិនទាំងអស់ផងឲ្យតែឲ្យអ្នកដតីឯណាតែធ្វើឲ្យដូចតម្រូវការរបស់យើងនោះព្រោះថាជីវិតយើងគឺកើតយើងតែជីវិតគេគឺគេជីវិតដែលមានក្តីសុខគឺជីវិតខំយកជីវិតយើងទៅពាក់ព័ន្ធនឹងជីវិតគេតែហើយទៅសូមប្តីប្រពន្ធសូមបីតែប្តីប្រពន្ធក៏នៅតែជាជីវិតពីរដែរមិនមែនជីវិតមួយទេអញ្ចឹងមិនអាចទៅញ៉ាំងស្វាមីឲ្យមានចិត្តដូចយើងហើយញ៉ាំងយើងឲ្យមានចិត្តដូចស្វាមីគឺមិនអាចទៅរួចទេវាយងាប់ក៏ទៅមិនកើតបាល់ទៅវសាយ៉ាងយេស៊ូវស្ដាប់ថាបីតាក្មេករបស់ព្រះពុទ្ធអង្គបីតាបកើតជាព្រះរហន្តមាតាជាសោតាបណបគុលឆ្នាក់ខ្ពស់សពថ្ងៃនៅតោះសិទ្ធិភពពុទ្ធមាតាអូកូនស្រីត្រូវជាភរិយារបស់អតីតមហាបុរសហ្នឹងគឺសពថ្ងៃព្រះនពានប៉ុន្តែឪពុកក្មេកហើយបងថ្លៃប្រុសសពថ្ងៃនៅមហាអវជ័យនរកទាំងពីរ
ចុះទេវតតនឹងមិនណាមិនបំថ្លៃព្រះបងថ្លៃតែមកយើងយេស៊ូវស្ដាប់មកបងថ្លៃតែមកព្រោះទុនទាយៈសោជារីនោះគឺថាប្អូនបកើតរបស់ទេវតតមិនឯងចុះទេវតតថាថ្ងៃនៅឯណានៅមហាអវជ័យនគរបបាទសពពុតឈ្មោះសពពុតឈ្មោះព្រោះទៅទៀតឈ្មោះសពពុតតែនៅឯណានៅមហាអវជ័យនៅរួចដែរសំអើទាំងកូនពធរនីស្រុកដូចគ្នាមួយបងឆ្លៃមួយអើក្មេងហើយពធរនីស្រុកដូចគ្នាញ៉ឹងគិតមើលតែប៉ុណ្្នឹងទៅឃើញនឹងមកពីយកជីវិតខ្លួនឯងទៅតាក់ទងនឹងជីវិតអ្នកដតីបងឆ្លៃនោះឃើញព្រះកើតជាព្រះមានបរិស័ទច្រើនក៏ចង់ធ្វើខ្លួនទៅជាព្រះដែរតាំងខ្លួនធ្វើជាព្រះបំបែកសង្ឃបំបែកគណៈបំបែកពួកឲ្យចេញពីព្រះអញ្ចឹងទៅក៏បំបែកបានទៅក៏កើតរឿងក្តៅក្រហាយមិនដូចចិត្តមិនដូចបំណងចោតប្រកាន់ផងធ្វើឃាតផងអីផងអញ្ចឹងទៅចុងក្រោយទៅធរណីរៀបស្រោបទៅក៏ភ្ញាក់រលឹកទៅប៉ុន្តែហួសពេលបាត់ទៅហើយបើធរណីស្រោបដល់កបាត់ទៅហើយបានភ្ញាក់ថាអញខុសហើយចំពោះពុទ្ធអង្គបិតាក្មេកខឹងព្រះថានៅជាមួយកូនអញសុខសុខរហូតទៅបោះចោលតែធ្វើខ្លួនធ្វើព្រះឯណាឯណោះទុកកូនអញឲ្យមានម៉ាយមានប្រៅអីចឹងទៅឆ្នាំមិនក្តៅក្តៅកំរោពេលណាប្រពន្ធនោះមិនបានទៅខឹងអីជាមួយនឹងព្រះស្វាមីទេតែចេញបូកតែទៅចោលឲ្យតែថាបានមកជួបមកអីសំដែងធោះប្រោះទៅវិញអីចឹងទៅប៉ុន្តែដល់តែឪក្មេកឃើញកូនស្រីបោះតាមនៅតែមិនជ្រះស្រឡាញ់ទេតែឃើញខឹងរារាំងសឹកគ្រប់បែបយ៉ាងដល់តែពេលព្រះពុទ្ធអង្គប្រកាសថានៅសល់7ថ្ងៃទៀតធរណីនឹងស្រោបប្របាទសពពុទ្ធដែលជាបិតាក្មេកដល់តែឮថាកូនប្រសាថាអញ្ចឹងភ្ញាក់រលឹកថាទេកូនអញថាមិនដែរចេះខុសអីសាមណគោដំនឹងតែឮថាមិនអញ្ចឹងណាភ័យដែរប៉ុន្តែថាអញ្ចឹងក៏ថាចុះបើអញជន់ដីវធរណីស្រោបតែអញនៅលើប្រសាទ7ជន់ចាំមើលវធរណីវាទៅស្រោបតាមណាក៏នាំគ្នាឲ្យគេធ្វើប្រសាទ7ជន់ឡើងទៅលើហើយចាក់សោតាម7ជន់នឹងទៀតហើយផ្ដាំមួយម៉ាត់ថាបើសិនតែឃើញយើងចុះមកឲ្យបោះទៅលើវិញដល់តែពេលថ្ងៃទី7នឹងរៀបនឹងពុទ្ធរនីស្រូបនឹងក៏សេះដែលជាយានជំនិះរបស់ខ្លួននោះកញ្ជ្រោលស្រែកដល់ស្រែកទៅសួរទៅទេមិនក៏សេះកណ្ដកាត់នឹងក៏ស្រែកសម្បើម្លេះសេះនឹងអាម៉ាប់ទូលថាបើពិតព្រះអង្គសេះកើតកូនវាឈឺពោះទេពម្ដាយសេះឈ្មោះណាកើតកូននឹងចង់ឃើញចុះទៅដល់តែចុះទៅហ្នឹងផ្ដាំគេហើយតែបើសិនតែឃើញយើងចុះទៅឲ្យបោះទៅលើប៉ុន្តែដល់ថ្ងៃហ្នឹងចុះទៅគេបោះទៅក្រោមម្ដាយបោះតតគ្នាធ្លាក់ដល់ដីស្រូបមុខប្រាសាទ7ជាន់ហ្នឹងបាត់ទៅណាស់នៃកម្មដែលបន្ទុះចំពោះពុទ្ធ
តើយ៉ាងណាមិញសរុបសេចក្តីមកថាអំពើនោះមិនរាប់ថាជាសាច់ញាតិមិនរាប់ថាជាបងប្អូនប្រពន្ធប្តីកូននិងម្ដាយកូននិងឪពុកអីទេអ្នកណាអ្នកសាងអីតែគាត់បីបានទទួលនោះប៉ុន្តែយើងដែលជាអ្នកមិនបានសាងគុំទៅក្តៅក៏ហើយជាមួយគ្នានឹងរឿងដែលអ្នកតន្ត្រីសាងនោះវាធ្វើឲ្យយើងជាប់ពូជនឹងទៅតាមគេដែរដោយថាម្នាក់នោះគាត់ដើរទៅកាត់ចំការមីនម្នាក់ទៀតគាត់ដើរទៅកាត់ចំការមាសហើយយើងដឹងថាម្នាក់នោះគាត់កំពុងតែមានដំណើរទៅកាត់ចំការមីនចុះហេតុអីយើងរត់ទៅតាមអានេះវាជារឿងបញ្ហាត្រង់ហ្នឹងបើគេដើរទៅផ្ទុះទៅគេរឿងរបស់គេតែវាមានក្តៅក្រហាយអីដល់យើងតែតែក្តៅក្រហាយត្រង់ថាយើងរត់ទៅតាមគេហើយជន់ជាមួយគេពីផ្ទុះទាំងអស់គ្នាគេក៏ផ្ទុះយើងក៏ផ្ទុះអញ្ចឹងរឿងអាក្រក់នេះគាត់បីកុំយើងសាទរពេកបើកាលណាយើងសាទររឿងអាក្រក់ទៅយើងនឹងវាចូលដៃអាក្រក់ដែរហ្នឹងទាំងមិនដឹងខ្លួនដល់បើរឿងណាល្អយើងសាទរទៅឬក៏ថាបើយើងមិនសាទរទេយើងខំប្រឹងធ្វើខ្លួនយើងឲ្យល្អដែរមកទើបវាប្រសើរឡើងដូចថាសប្តាហ៍ថ្ងៃមានសង្គមអីគេបង្ហោះបង្ហើរឿងមិនល្អទៅបើដឹងតែរឿងមិនល្អអូចោលតែយើងតែខំមើលដែរហ្នឹងណាចង់ស្ដាប់ចង់ឮដែរហ្នឹងទៅតែធ្វើរឿងអាក្រក់ហ្នឹងมันដឹងខ្លួនទៅហើយมันដឹងតែរឿងហ្នឹងមកពីណាផងទៅទៀតពិតតែมันពិតពិតកម្រិតណាมันពិតកម្រិតណាអត់ដឹងសោះណាម្ដងសួរតែដឹងទេអត់ស្បត់ទៅអត់ដឹងមែនប៉ុន្តែដល់តែស្ដាប់គេអាក្រក់យូរយូរទៅវាអាចិតអាក្រក់ពីមនុស្សយើងកើតនៅក្នុងខ្លួនវាមានតែនេះឯណាមិនចេះហាមឃាត់តែនេះរឿងហ្នឹងมันស្រួលហ្មងគិតអញ្ចឹងអីគិតថាវាអញ្ចឹងមែនអញ្ចឹងមែនទៅទៅអាក្រក់តាមគេអញ្ចឹងណែអីរហូតដល់ប្រើពាក្យពេចអសរោះជាមួយគ្នានឹងគ្នាហើយយើងថាមនុស្សហ្នឹងអាក្រក់ណាស់តែជាមនុស្សអាក្រក់តើមិនបានជាគេថាមកពីវាអាក្រក់ពេកចឹងអ្នកជាហ្នឹងល្អឬក៏អាក្រក់នឹកឃើញតែប៉ុណ្្នឹងឬអត់បាននឹកឃើញថាមិនតែគួរមិនតែមិនគួរណាយើងដឹងដែរថាអ្នកសាធុខអ្នកសោធរជាមនុស្សល្អប៉ុន្តែមាត់យើងមិនសោធរទេពេលហ្នឹងកំពុងជាហើយអានេះអានោះអីចឹងទៅមីនេះមីនោះអីចឹងទៅអាហើយនឹងមឹងហើយមិនបានតែជាគេយើងប្រកាន់ថាគេអាក្រក់ប៉ុន្តែយើងកំពុងជាគេយើងមិនបានដឹងថាខ្លួនយើងជាមនុស្សអាក្រក់ទេឥឡូវមានបើសិនជាជេនឹងជារឿងល្អម្លោះគេបកកើតសញ្ញាបាត់បរិញ្ញាថ្នាក់ជេហើយឬក៏អនុបណ្ឌិតអីទៅអានឹងគេសាទរតែរឿងនឹងរឿងគេហាមនឹងរហូតដល់ចែងក្នុងច្បាប់នៃរដ្ឋធម្មនុញ្ញទៅទៀតតែបុគ្គលណាជាប៉ះពាល់ដល់សិទ្ធិបុគ្គលទៀតត្រូវជាប់ទោសដោយកម្រិតណាមួយអញ្ចឹងទៅក្នុងរដ្ឋធម្មនុញ្ញមានចែងទៅទៀតតែហាមប៉ុន្តែយើងអត់ហាមហើយយើងបន្ទោសថាបុគ្គលនោះវាខុសច្បាប់ប៉ុន្តែយើងជាបុគ្គលនោះយើងកំពុងបែបខុសច្បាប់ដែរហ្នឹងវាជារឿងដែលថារវល់តែមើលអ្នកដតីអាក្រក់ពេករហូតភ្លេចមើលខ្លួនឯងអញ្ចឹងទៅណាតែណឹងអញ្ចឹងទៅគេនៅសុខសាន្តឯណាឯនោះអញ្ចឹងទៅយើងនាំគ្នាបកកើតតែរឿង
នេះមកពីយើងមិនបានដាស់ខ្លួនឯងថាសត្វលោកគឺអញ្ចឹងឯងទាំងយើងទាំងគេបើកំណាភ្លាត់គឺធ្លាក់ចូលតែទាំងអស់ហ្នឹងតែបើធ្វើខ្លួនមិនឲ្យភ្លាត់ទេគឺថាមិនអីទេអីទេអញ្ចឹងលើលោកហ្នឹងខ្ញុំកណាខ្ញុំក្រានប្រគេននឹងជូនថាអ្នកណាយ៉ាងម៉េចក៏យ៉ាងនឹងទៅរឿងរបស់គេទេសូមឲ្យយើងប្រឹងធ្វើខ្លួនឯងឲ្យបានល្អសិនមកមុននឹងយើងឲ្យគេខ្ចីលុយតាល់តែយើងមានលុយសម្រាប់ឲ្យគេខ្ចីសិនឬក៏មានលុយសម្រាប់ចាយខ្លួនឯងសិនយ៉ាងណាមិញមុននឹងចង់កែគេឲ្យជាមនុស្សល្អតាល់តែខ្លួនយើងជាមនុស្សល្អសិនដែរបើខ្លួនយើងមិនទាន់ជាមនុស្សល្អទេយើងទៅកែគេឲ្យជាមនុស្សល្អមិនកើតទេយ៉ាងណាមិញបើយើងមិនទាន់មានប្រាក់សម្រាប់ចាយខ្លួនឯងទេតើទៅនឹងមានប្រាក់ឯណាឲ្យគេខ្ចីឬក៏ទៅជួយសង្គ្រោះចែកទានឲ្យគេបាននេះជារឿងដែលសុក្រិតបំផុតសម្រាប់ជាតិសម្រាប់វត្តដាក់ហ្នឹងគឺថាអញ្ចឹងអត់មានរឿងណាមកសិស្សទេដូចផ្កាកំរងអញ្ចឹងណាមុននឹងបានជាផ្កាហ្នឹងវាតើគេដាំសិនដល់ដាំបានផ្កាហ្នឹងសិនទើបយកផ្កាហ្នឹងមកក្រងជាផ្ពងម្លៃនឹងបានអញ្ចឹងរឿងល្អណាស់បើយើងចង់ទៅញ៉ាំឲ្យអ្នកដទៃល្អបានក៏បីយើងក៏សាងរឿងល្អនឹងសិនទៅបើយើងមិនបានសាងទេយើងអង្គុយចាំហើយយើងគិតថាថានោះកើតថានោះបានអាហ្នឹងគឺតែយើងច្រឡំហើយច្រឡំហើយច្រឡំចំណេញមិនអីទេប៉ុន្តែក្រែងលោច្រឡំទៅវាខាតខាតហើយរឿងអ្នកដទៃសោះយើងចូលទៅខាតជាមួយដូចមនុស្សពីរនាក់អញ្ចឹងណាគេឆ្លោះគ្នាតែពីរនាក់សោះយើងនៅមិននៅទៅឈរមើលធ្វើអីដល់តែគេឆ្លោះគ្នាឡើងក្តីគេទៅរត់អ្នកឈរមើលហ្នឹងហើយមកធ្វើសាក់សីហ្នឹងចុះបើយើងឃើញគេឆ្លោះយើងដើរឲ្យផុតទៅថ្ងៃក្រោយពីអាហ្នឹងឡើងក្តីយ៉ាងម៉េចឡើងទៅពីអ្នកហ្នឹងទៅប៉ុន្តែដល់តែយើងឃើញគេឆ្លោះគ្នាសប្បាយឈរមើលដែរដល់សប្បាយឈរមើលដែរគេឡើងក្តីវិញគ្នាគេយកយើងទៅធ្វើសាក់សីហើយមុខអតឡាការក៏ហៅហើយថាឃើញឈ្មោះអ្នកនឹងអ្នកនឹងឯលោកនឹងនាងនឹងនៅកន្លែងនឹងពេលដែលគេឆ្លោះគ្នានឹងហើយរឿងអ្នកឆ្លើយធ្វើសាក់សីនេះវាមានពីររឿងបើឆ្លើយត្រូវទៅមកខាងឈ្នះក្តីគេសប្បាយចិត្តគេអរគុណតែមកខាងដែលគេចាញ់ក្តីគេមិនលើកលែងយើងទេកុំថ្ងៃណាមួយដឹងគ្នាទេឯងណែវាជារឿងដែលជាប់ចំពាក់ដោយវិរិយធរទាំងនៃរឿងវិរិយធរហ្នឹងយើងគេដាក់ដសីអ្នកសាងសោះហើយយើងអត់ព្រមគិតផុតពីហ្នឹងចិត្តតែចង់ធ្វើខ្លួនឲ្យចំពាក់ជាមួយរឿងហ្នឹងដែរទៅវាទៅជាជាប់វិរិយធរនឹងគេដែរហ្នឹងចឹងណាលោកណាមានប្រពន្ធហ្នឹងទេចោប្រគេនប្រកណាគុណម្ចាស់ជាពិសេសលំចាស់សធាដែលនាំមកនៅគ្រឿងបរិខាទាំងឡាយទាំងពួងសម្រាប់
នំកលជាប្រយោជន៍ដល់សាធារណៈក្នុងវត្តចន្ទបច្ចុប្បន្នារាមនេះជាសម្បត្តិសង្ឃសព្វសាធលោកទាំងឡាយឥតមានជាសម្បត្តិរបស់ខ្ញុំកណាខ្ញុំមិនមែនជាសម្បត្តិរបស់បកណាគុណម្ចាស់អង្គណាមួយទេថ្ងៃក្រោយខ្ញុំកណាខ្ញុំអស់តំណែងបាត់ទីនទីទៅឬក៏យ៉ាងណាទៅវាមានវិខុសថ្មីលោកកាន់តំណែងនឹងតលោកមានសិទ្ធិថែរក្សាការពារតគឺមិនមែនតែសម្បត្តិហ្នឹងយកមកសម្រាប់ខ្ញុំកណាហើយសើតំណែងណាខ្ញុំកណាទៅទៅអូស្វាយកទៅតាមអីមិនមែនចឹងទេវាជាសម្បត្តិរបស់សង្ឃហើយខ្ញុំកណាក្តីប្រពន្ធម្ចាស់គ្រប់ព្រះអង្គនៅលោកតំណែងជាបច្ចោតិកាគឺថាជាអ្នកដែលមើលការខុសត្រូវរបស់ទាំងអស់ហ្នឹងជំនួសសង្ឃតែប៉ុណ្្នឹងទេមិនមែនថាចៅអធិការជាម្ចាស់របស់វត្ថុទាំងអស់ហ្នឹងគឺមិនដូចឆ្នោះទេគ្រាន់តែជាអ្នកមើលថែអ្នកមើលថែដោយការសន្មត់កណ្ដាស់មកសិលឹកអញ្ចឹងទៅម្ដេចព្រះសង្ឃនាយកណៃព្រះសង្ឃរាជអីលោកឡាយព្រះលេខាអីចឹងទៅហូសល់កំណៃហ្នឹងទៅថ្ងៃណាអស់លិខិតមកសិលឹកហ្នឹងទៅអស់ទូនាទីសន្មត់ថាអស់តំណែងអីចឹង